រូបភាពប៉ុន្មានសញ្ញាក្របស់កីឡាការនីរត់ប្រណាំងកម្ពុជាបានធ្វើឲ្យចាក់ដោតបេះដូងអ្នកគ្រប់គ្រងកម្ពុជានិងសារព័ត៌មានបរទេស កីឡាការនីប៊ូសំណាងបានឆក់យកបេះដូងអ្នកគ្រប់គ្រងបានរយៈរូបភាពប៉ុន្មានសន្លឹកដែលរូបនាងបានព្យាយាមរត់ចម្ងាយ5គីឡូម៉ែត្រទាំង1ភ្លៀងនិងខ្យល់ខ្លាំងបាទទោះបីជាដឹងថាខ្លួនចាញ់គេច្រើនជុំក៏ដោយរហូតដល់មានសារព័ត៌មានថៃនិងវៀតណាមបានចុះផ្សាយព្រមព្រៀងយោងតាមហ្វេសប៊ុករបស់ព្រះបាទនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហោះរូបភាពកីឡាការនីប៊ូសំណាងនៅថ្ងៃទី9ខែឧសភានេះ
ៅទៅលើតែសេចក្តីឈ្នះចាញ់ចំពោះគូប្រកួតនោះទេខ្លឹមសារបំផុតរបស់អត្តពលិកគឺការបង្ហាញឲ្យឃើញនៅសេចក្តីអំណត់តស៊ូការខិតខំប្រឹងប្រែងយកឈ្នះលើខ្លួនឯងចំពោះបញ្ហាដែលកំពុងប្រឈមស្ដែងឲ្យឃើញនៅចំណុចពិសេសរបស់យើងទៅកាន់ពិភពលោកខាងក្រៅមួយជំហាននៃការខិតខំប្រឹងប្រែងគឺមួយជំហានខិតទៅរកភាពជោគជ័យប្រជាជនកម្ពុជាគ្រប់រូបមានមោទនភាពយ៉ាងក្រៃលែងចំពោះអត្តពលិកតំណាងដល់កម្ពុជាទាំងអស់ដែលបានខិតខំប្រឹងប្រែងស្វែងរកមេដាយជូនជាតិហើយរក្សាបានជូនកម្ពុជានៅចំណាត់ថ្នាក់លេខ1នៃប្រទេសទទួលបានមេដាយជាច្រើនជាងគេក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32យើងនៅទីនេះគាំទ្រអ្នកមិនថាជ័យជំនះឬបរាជ័យជុំវិញរឿងរ៉ាវរបស់កីឡាករនីប៊ូសំណាងត្រូវបានផេកសារព័ត៌មានថៃផ្សព្វផ្សាយនិងបានបង្ហោះរូបភាពព្រមទាំងសម្ដីដែលមានខ្លឹមសារទាំងស្រុងថាប៊ូសំណាងកីឡាករនីអត្តពលកម្មជម្រើសជាតិកម្ពុជាដែលត្រូវប្រកួតដណ្ដើមក្នុងវិញ្ញាសារត់ចម្ងាយ 5,000 ម៉ែត្រនៅពេលចាប់ផ្ដើមរត់ស្រាប់តែភ្លៀងធ្លាក់យ៉ាងខ្លាំងតែនាងបន្តរត់មិនឈប់ត្រឹមរយៈពេលប្រហែល7នាទីប៉ុណ្ណោះគឺកីឡាគូប្រកួតបានមកដល់ទីអស់ទៅហើយហើយនាងបន្តរត់រហូតដល់ទីបញ្ចប់បើទោះបីជានាងជាអ្នកចុងក្រោយក៏ដោយនៅចុងបញ្ចប់នៃចម្ងាយ 5,000 ម៉ែត្រជាមួយនឹងពេលវេលា 22:54 នាទីនាងអាចធ្វើបានដោយមកដល់ទីហើយទទួលបានការទះដៃអបអរសាទរ2អ្នកនៅជុំវិញនាងបានយំហើយលើកដៃអរគុណក្រោមដំណក់ភ្លៀងទំព័រ Facebook ថៃមួយបានសរសេរថាវាជាថ្ងៃដែលខ្ញុំឃើញមនុស្សយំដោយមិនឃើញទឹកភ្លៀងប៉ុន្តែក្រឡេកមើលទៅវិញខ្ញុំមានអារម្មណ៍ដឹងគុណជាខ្លាំងហើយអរសប្បាយជាមួយគាត់ហើយយកកាមេរ៉ាមកថតគាត់ខ្ញុំមិនដឹងមូលហេតុពិតដែលនាងយំទេតើមានអ្វីលើសពីនេះទេប៉ុន្តែប្រកបណាស់ខ្ញុំជឿថានៅក្នុងពិភពនៃការប្រកួតប្រជែងអ្នកដែលឆ្លងផុតវគ្គទី1គឺលឿនជាងគេប៉ុន្តែនៅក្នុងពិភពនៃជីវិតពិតមានតែអ្នកផ្ទាល់ដែលអាចដឹងនិងកំណត់គោលដៅហើយការមកដល់ទីក្រោយគេមិនមែនជាទីបញ្ចប់នៃពេលវេលាឡើយមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍